លោកញ៉ាចិនសំណាំងម្ចាស់ហាងពេជ្រ CISNJ កម្ពុជាចំណេញច្រើនយ៉ាងពីដំណើរទស្សនកិច្ចរបស់បវរកញ្ញាពិភពលោក Miss Universe 2023 មកកាន់ទឹកដីខេត្តសៀមរាបដល់អាចារ្យលោកញ៉ាចិនសំណាំងម្ចាស់ហាងពេជ្រ CISNJ ដែលជាអ្នកឆ្នៃម៉ូដមកកត់ពេជ្របវរកញ្ញានិងជាម្ចាស់ឧបត្ថម្ភកញ្ចប់ថវិកាប្រមាណ 60,000 ដុល្លារ ក្នុងការរួមចំណែកជួយសម្រួលលើការរៀបចំបដិសណ្ឋារកិច្ចនិងកម្មវិធីនានាស្វាគមន៍កញ្ញា Senis Palacios បវរកញ្ញាពិភពលោកឆ្នាំ 2023 មកកាន់ទឹកដីនៃព្រះរាជាណាចក្រកម្ពុជាកាលពីពេលថ្មីៗកន្លងទៅនេះបានលើកឡើងថាលោកញ៉ាក៏សម្គាល់ឃើញថាវត្តមានដ៏កម្រនិងជាលើកដំបូងបំផុតរបស់រាជនីក្រុងមង្កត់កម្មវិធីប្រកួតបវរកញ្ញាលំដាប់អន្តរជាតិដ៏ល្បីសរសើរ Miss Universe 2023និងក្រុមការងារជាច្រើនរូបដែលមកកាន់ទឹកដីព្រះរាជាណាចក្រកម្ពុជានិងខេត្តសៀមរាបដ៏អាចារ្យនៃយើងនាពេលនេះ គឺពិតជាទទួលបានការស្វាគមន៍យ៉ាងកក់ក្តៅបំផុតពីសំណាក់អ្នកគាំទ្រនៅកម្ពុជាលោកញ៉ាចិនសំណាងបានបន្ថែមម្ដងទៀតថាជាពិសេសជាងនេះទៅទៀតនោះកំឡុងពេល Miss Universe 2023 ទស្សនកិច្ចនៅកម្ពុជាក៏បានចូលរួមផ្សព្វផ្សាយពីសិល្បៈវប្បធម៌ខ្មែរចូលរួមធ្វើការងារសប្រោសធម៌ផ្សេងៗដែលទាំងអស់នេះគឺពិតជាបានជួយផ្សព្វផ្សាយពីវិស័យទេសចរណ៍របស់កម្ពុជាទៅកាន់ពិភពលោកឲ្យកាន់តែល្បីសរសើរលោកញ៉ាម្ចាស់ហាងពេជ្រ CISNJ រុនិកបន្ថែមឲ្យដឹងទៀតថាជាពិសេសការក្រងឈុតអប្សរានៅមុខប្រាសាទអង្គរវត្តនិងការទស្សនកិច្ចតំបន់អេកូទេសចររួមទាំងការភ្លក់ម្ហូបអាហារឆ្ងាញ់ៗប្រចាំតំបន់ជាដើមសុទ្ធតែបានជួយបង្ហាញពីភាពទាក់ទាញនិងសក្តានុពលទេសចររបស់កម្ពុជានៅលើបណ្ដាញសង្គមនានាជាច្រើនគួរបញ្ជាក់ថាការពីថ្ងៃទី 8 ខែមេសាឆ្នាំ2024កន្លងទៅថ្មីៗនេះបវរកញ្ញាលំដាប់ពិភពលោក Miss Universe 2023កញ្ញា Senis Palacios បានធ្វើដំណើរទស្សនកិច្ចជាលើកដំបូងមកកាន់ប្រទេសកម្ពុជានិងដើម្បីចូលរួមសន្និសីទកាសែតដើម្បីប្រកាសតែងតាំងលោកឆយដែលនឹងក្លាយជាអ្នកគ្រប់គ្រងថ្មីរបស់ Miss Universe Cambodia ឆ្នាំ 2023 ប្រចាំប្រទេសកម្ពុជាកំឡុងពេលទស្សនកិច្ចនៅខេត្តសៀមរាបបវរកញ្ញាវ័យ 23 ឆ្នាំជនជាតិនីការ៉ាហ្គ័រដំបូងគេដែលបានឈ្នះបវរកញ្ញាចក្រវាលរុកនេះក៏បានចំណាយពេលទស្សនាថ្ងៃលិចដ៏ស្រស់ស្អាតនៅព្រលានយន្តហោះអន្តរជាតិសៀមរាប នឹងបានចែករំលែកនូវរូបភាពដ៏ស្រស់ស្អាតនៃការក្រងឈុតអប្សរានៅលើបណ្ដាញសង្គម Instagram ផ្ទាល់ខ្លួនដែលនេះគឺជាការចូលរួមជួយផ្សព្វផ្សាយពីសម្បត្តិវប្បធម៌គ្មានពីររបស់កម្ពុជាទៅឲ្យសកលលោកបានស្គាល់កាន់តែច្រើន